បងប្អូននៅក្នុង Facebook ទាំងអស់គ្នាឯកំផុសវីដេអូនៅក្នុង Facebook ឯទៀតបាទនេះគឺជារុក្ខជាតិមួយយ៉ាងដែលវាហាក់បីដូចជានេះគេហៅថារីកចលឹងហើយអានេះគេហៅរីកស្អីគេទេ ដល់ពេលដាក់ចូលគ្នាទៅមិន ហើយនេះវាមានការ connect គ្នាអាពីរនេះគឺថាអានេះវាយើងមើលណាអានេះវាដូចគ្នាអញ្ចឹងហើយអានេះវាអញ្ចឹងហើយដល់ពេលអញ្ចឹងយើង connect គ្នាចូលអញ្ចឹងវាមកស្រក់ទឹកខ្លាក់ បាទនេះជាធម្មជាតិនៅស្រែ500ឬក៏ស្រែ100ហ្នឹងគឺធម្មជាតិផ្កាដុះមកប៉ិតប៉ិតមែនទែនហ្មងបើសិនជាយើងបានឃើញគេថតក្នុង Facebook យើងអត់បានមកមើលគឺអត់ដឹងថារុក្ខជាតិនឹងដុះនៅតាមថ្មតាមព្រៃភ្នំអញ្ចឹងមែនទេបងច្រើនមែនទែនហើយធម្មជាតិនេះគឺផ្កាដុះថ្មដុះស្អាតមើលទៅស្អាតមែនទែនព្រៃភ្នំសុទ្ធស្អាត នេះអត់តែមើលវាទៅចាប់ដើមគាត់អានេះវាចេញពីថ្មទៅហ្មងទៅណា អូសម្បូរមែនទែនបងប្អូនណា អូចូលទៅដាក់ នៅក្នុងនោះច្រើនណាស់ ឡាសេ មួយ មក បាទជួយ like និង share ផងបងធម្មជាតិបូកគោស្អាតប៉ិតប៉ិតសូមអរគុណ។